បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញតទៅនឹងប្រេងឆាសុខភាពកម្ពុជាបាទប្រេងឆាសុខភាពកម្ពុជាគឺមានតួនាទីជំនួយទៅដល់បេះដូងបាទអញ្ចឹងពាក់ព័ន្ធនឹងប្រេងឆានេះគឺល្អសម្រាប់សុខភាពហើយតម្លៃវាក៏សមរម្យដែរពុកម៉ែបងប្អូនបាទបើយើងគិតពីគុណភាពគិតគុណភាពហើយនឹងអឺគុណភាពនិងសុខភាពរបស់យើងគឺវាសមរម្យមែនទែនបាទជាទូទៅពុកម៉ែបងប្អូនទិញតាមហាងឬក៏ប្រភេទប្រេងឆាគេផ្សេងផ្សេងវាអាចខ្ទង់ល្បាក់ប្រហែលជា5000 6000ឬក៏អាចទៅដល់10000ប៉ុន្តែអានេះបើលក់រាយជាទូទៅនៅតាមតំបន់ដាច់ស្រយាលអីគាត់លក់ធ្វើ9000ទេបាទមួយដបប៉ុន្តែក្នុងមួយដប9000ពុកម៉ែបងប្អូនគិតមើលថាវាថ្លៃទេសម្រាប់វាជំនួយទៅដល់បេះដូងរបស់យើងព្រោះថាជាទូទៅយើងការប្រើប្រាស់ខ្លាញ់ច្រើនគឺវាកើនតាក់ទងនៅនឹងសម្ពាធខ្លាញ់អញ្ចឹងធ្វើឲ្យយើងអាចគាំងបេះដូងឬក៏ខ្លាញ់រុំបេះដូងច្រើនអាខ្លាញ់រុំបេះដូងច្រើនมันដល់ធ្វើឲ្យយើងនឹងគាំងបេះដូងស្លាប់បាទអញ្ចឹងប្រេងឆានេះវាមានតួនាទីជំនួយទៅដល់សុខភាពបេះដូងហ្នឹងបាទហើយវាជាស្នាដៃរបស់កូនខ្មែរយើងទៀតបាទអញ្ចឹងដល់ពេលដែលយើងគ្រប់គ្រងផលិតផលខ្មែរបាទការរីកចម្រើនក៏នៅក្នុងប្រទេសខ្មែរយើងដែរបាទហើយមិនត្រឹមតែប៉ុណ្ណោះយើងអាចជួយទៅដល់អឺបងប្អូនដែលគាត់ខ្វះខាតការងារអញ្ចឹងយើងជួយដល់ពួកគាត់មានការងារធ្វើមានចំណូលចូលបាទអញ្ចឹងវាជួយបានបានផ្នែកបានមួយផ្នែកច្រើនបាទដូច្នេះយើងគួរតែគ្រប់គ្រងផលិតផលរបស់ខ្មែរយើងបាទអញ្ចឹងតកតងទៅនឹងប្រេងឆាសុខភាពកម្ពុជានេះគឺមិនត្រឹមតែមានសុខភាពល្អមានគុណភាពល្អទេគឺវាមានរង្វាន់ទៀតផងពុកម៉ែបងប្អូនរង្វាន់ធំមានរហូតដល់1000ដុល្លារបាទហើយរង្វាន់តូចមានចាប់ពី1ដុល្លារហើយនឹងដូចជារង្វាន់ Power Bank បាទតើបងប្អូនទិញប្រេងឆាណាដែលអាចមានរង្វាន់ប៉ុន្តែប្រេងឆានេះគឺមានរង្វាន់បាទជួយដល់សុខភាពហើយបាទគុណភាពល្អហើយជាផលិតផលរបស់ខ្មែរយើងហើយព្រមទាំងផ្ដល់រង្វាន់ជូនពុកម៉ែបងប្អូនទៀតហើយតម្លៃសមរម្យមែនទែនបាទបើគិតពីតម្លៃសុខភាពហើយបើគិតពីអត្ថប្រយោជន៍ដែលយើងទទួលបានមកវិញគឺវាបើគិតទៅវាមិនថ្លៃទេពុកម៉ែបងប្អូនបាទទីមួយយើងបានទាំងសុខភាពហើយយើងបានទាំងរង្វាន់ទៀតបាទបើពុកម៉ែបងប្អូនមានឱកាសឬក៏សំណាងដល់វាអាចទទួលបាន1000ដុល្លារឥឡូវពុកម៉ែបងប្អូនទិញថា9000ពុកម៉ែបងប្អូនទទួលបាន1000ដុល្លារគិតមើលវាមិនធម្មតាទេបាទសូម្បីតែបើទោះបីជាពុកម៉ែបងប្អូនមិនទទួលបាន1000ដុល្លារប៉ុន្តែពុកម៉ែបងប្អូនអាចទទួលបាន1ដុល្លារឬក៏អាច Power Bank មួយអញ្ចឹងទៅបាទ Power Bank បើសិនតែយើងទិញតាមហាងក៏វាមិនក្រោម25 28ឬក៏ទៅ30ដុល្លារដែរពុកម៉ែបងប្អូនបាទអាហ្នឹងបើយើងនិយាយពីអត្ថប្រយោជន៍ដែលយើងទទួលបានដូច្នេះអឺប្រេងឆានេះវាទទួលបានអត្ថប្រយោជន៍បែបហ្នឹងបើសិនជាប្រេងឆានេះទទួលបានអត្ថប្រយោជន៍បែបហ្នឹងតើពុកម៉ែបងប្អូនហ៊ានប្រើទេក្នុងតម្លៃហ្នឹងបាទបើសិនពុកម៉ែបងប្អូនហ៊ានប្រើសូមតាក់ទងមកលេខខាងក្រៅបាទឬក៏ឆាតមកផ្ទាល់បានបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នា។